chia mà nữ đại cho chất work together mình ta ở chế bang chạy bề bề lia ở chế time management cả về dùng đôi không ấy nó cứ chỉ không ấy mà đấy đại ở miền phía khla han hay nâng khla kê chân. I was just easily swapped. If somebody said that I was really bad at something, I would just follow their opinion and go on along with it. I think I'd be bad at it. កាលពីនៅក្នុងបរិបទទី7ទី8ហ្នឹងខ្ញុំជាក្មេងសិស្សម្នាក់ដែលអត់សូវដឹងពីសង្គមហ្មងទេពាក្យច្រើនលេងសើចច្រើនហើយអត់សូវយកចិត្តទុកដាក់ទៅលើកម្មវិធីផ្សេងៗក៏ដូចជាការប្រកួតផ្សេងៗជាដើមដូចជាការរៀនសូត្រក៏អត់សូវយកចិត្តទុកដាក់ដែររឹងរូវអីចឹងណា and អត់សូវ patient អីមែនទេហើយនិយាយទៅធ្វើអីតាមគេរបៀបចឹងឃើញគេទៅល្អហើយទៅមែនទៅអាក្រក់លក្ខណៈថាអូឃើញគេធ្វើអី volunteer អីហ្នឹងរੂហើយអត់ដឹងថាខ្លួនឯងជួយចិត្តអី so yeah របៀបចឹងbitter memory ខ្ញុំគិតថា bitter memory ហ្នឹងគឺខ្ញុំបានចូលរួមទៅក្នុងកម្មវិធីមួយដែលជាកម្មវិធីប្រកួតយកមេដាយបងហើយខ្ញុំជាមនុស្សម្នាក់ដែលគិតថាពេលហ្នឹងយើងគិតថាយើងអាចធ្វើបានប៉ុន្តែយើងនៅតែជំរុញខ្លួនឯងដោយសារព្រោះបីជាបងប្អូនមិត្តភក្តិគាត់ថាចេះចូលធ្វើអីវាអត់វាថាយើងត្រូវវាអត់ប្រយោជន៍ចាបងវាគិតថាគ្រាន់តែជាមេដាយចឹងគ្រាន់ថាបើសិនជាចូលទៅក៏វាមិនបានណាស់ណាដែរព្រោះអីយើងធ្វើមើលទៅក៏វាមិនល្អហើយខ្លួនឯងអត់ចេះនិយាយអត់ចេះអីចឹងចង់ចូលទៅធ្វើអី I still remember like some of my classmates ពេលហ្នឹងក៏និយាយថាមិនចាំចូលទេដឹងអត់ឈ្នះហើយព្រោះយើងទទួលឥទ្ធិពលនៃផ្នែកកំណត់ថា boys are always better than girls ចឹងពេលហ្នឹង public speaking ចេះឡើងទៅថាទោះជាយ៉ាងណាក៏ likeខ្ញុំ accept ដែរពេលហ្នឹងឡើងទៅ public speaking ខ្ញុំភ័យមែនតើញ័រអត់ហ៊ាននិយាយអីទេហើយពេលហ្នឹងគួយចាំមកគួយចាំមកហើយពេលហ្នឹងម៉ាក់មកដែរមកក្នុងបន្ទប់ដែរគាត់ប្រាប់ថាយំអត់ឈ្នះហេពេលហ្នឹងគឺអង្គុយយំហ្មងអង្គុយយំ2ថ្ងៃហ្មងមិនតើ next year យំឡើងទៅ public speaking ម្ដងទៀតមិនតើមានអីពេលឡើងទៅ public speaking ម្ដងទៀតម៉ាក់គាត់មកម្ដងទៀតថាធៀបចិត្តក្នុងខ្លួនឲ្យថាតិចអត់ឈ្នះទៀតទៅយើងក្តុកក្តួលដែរមិនតែមកនិយាយថាជាប់ pass to next level អញ្ចឹងយំ pass ឡើង2 round បងអា final round បងយំធ្លាក់មិនតែយំអត់ខ្វល់ទេព្រោះពីមុនយំមិនដែរគាត់ថាយំមានសមត្ថភាពថាឡើងទៅ1 round ហ្នឹងឯងស្អាប់ទៅពេលមកយំឡើងទៅ2 round គឺយំសប្បាយចិត្តហ្មងខ្ញុំនិយាយថាជាក្មេងស្រីដែរដូចថាមកពីតាមបណ្ដាខេត្តវិញអញ្ចឹងទៅរៀងថ្មីមកនៅបំពេញអញ្ចឹងទៅអែមអត់សូវស្គាល់គេហើយ time to approach ឬក៏ making new friends អីអញ្ចឹងទៅ some group of them នឹងតែតែមានក្រុមដែលគាត់ចូលចិត្តនិយាយលេងសើចពាក្យសម្ដីអីអញ្ចឹងទៅប៉ុន្តែយើងអត់ដឹងថាហ្នឹងអីគេ bully ឬក៏ចំអន់ពាក្យចំអន់ពាក្យអីទេប៉ុន្តែពេលដែលគាត់និយាយមកដូចថាពាក្យដែលឧទាហរណ៍គាត់ធ្លាប់និយាយមកអញ្ចឹងណាដូចថាអូខេខ្ញុំសម្បល់អត់សអញ្ចឹងទៅខ្មៅឬក៏កូនអ្នកសុកស្រែអញ្ចឹងទៅដែលមកអញ្ចឹងទៅហើយរៀងអំចាត់ហើយអត់ដឹងថាគួរតា deal ជាមួយនឹង bully things នឹងបែបណារហូតមកដល់ចប់ថ្នាក់ទី6អញ្ចឹងទៅចូលវិទ្យាល័យចូលអីអញ្ចឹងទៅវាថា try to keep distance ជាមួយនឹងមនុស្សបែបហ្នឹងអញ្ចឹងណាហៅអ្នកផ្សេងដែលវាថាយើង comfort ជាមួយនឹងនិយាយជាមួយធម្មតាអីអញ្ចឹងទៅ moment ដែលខ្ញុំចាំអត់ផ្លេចគឺពេលដែលខ្ញុំទៅប្រកួតតៃក្វាន់ដូហើយពេលហ្នឹងក៏ជាឱកាសល្អមួយដែលខ្ញុំបានទៅប្រកួតមួយគេដែលថាអាហ្នឹងក៏វាដូចជាក្តីសម័យមួយរបស់ខ្ញុំដែរអញ្ចឹងទៅលោកគ្រូខ្ញុំក៏គាត់ឃើញខ្ញុំខំប្រឹងហាត់យកចិត្តទុកដាក់ក៏គាត់បានផ្តល់ឱកាសខ្ញុំទៅប្រកួតជាមួយគេនៅ Start Olympic អញ្ចឹងណាហ្នឹងហើយពេលហ្នឹងខ្ញុំអត់មានការលើកចិត្តទឹកចិត្តឬក៏ជំរុញពីលោកគ្រូឬអ្នកគ្រូវិញខ្ញុំនៅចាំពាក្យគាត់ប្រាប់ថាខ្ញុំអត់អាចធ្វើវាបានទេប៉ុន្តែចុងក្រោយខ្ញុំអាចធ្វើបានហើយក៏ខ្ញុំយកមេដាយនឹងយកទៅឲ្យគាត់មើលដែរប៉ុន្តែអីដែលខ្ញុំទទួលបានគឺការស្ដីបន្ទោសទៅដែរខ្ញុំអត់ដឹងថាគាត់គិតមិនយេប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តហើយអ្នកទាំងខ្ញុំក៏សប្បាយចិត្តដែរគេនិយាយមកយើងអញ្ចឹងវាអាចគិតថាបើសិនជាអ្នកដតីគេបាក់ទឹកចិត្តប៉ុន្តែពេលហ្នឹងខ្ញុំយកអាភាកដែលគេនិយាយហ្នឹងធ្វើជាមោទនភាពរបស់ខ្ញុំវិញជាmessage មួយសម្រាប់មកប្រាប់ខ្ញុំថាបើគេប្រអប់ខ្ញុំហើយគេដាក់ខ្ញុំទៅក្រោមហើយខ្ញុំលើកខ្លួនឯងខ្ពស់ខ្លួនឯងវិញខ្ញុំយកខ្សែទាញខ្លួនឯងឡើងខ្លួនឯងអញ្ចឹងពេលហ្នឹងខ្ញុំក៏បានដាក់ពាក្យចូលក្នុងកម្មវិធីមួយហ្នឹងប្រកួតដើម្បីយកមេដាយយ៉ាពេលហ្នឹងខ្ញុំបានយកមេដាយហ្នឹងទៅបង្ហាញឲ្យគេឃើញទៀតខ្ញុំបានឃើញខ្ញុំបានអត់ចឹងទោះបីអ្នកនរគ្នានិយាយមិនក៏ដោយប៉ុន្តែបើសិនជាខ្ញុំចង់ខ្លាំងគឺយើងនៅតែធ្វើបានMy favorite slogan and or quote is, "You only have one life. You better make it all." You're all.
We are here on this earth for a reason. Stop using my past against me because I learned from my mistake and I'm doing good now. Okay, mean clear muoy ke ban nhai tha neu pe dai yeung chap dam rang pang khluon ai neu pe dai yeung chou chap tveu ay dai khluon ai hai neu pe dai yeung chap dam ta rang muom teu yeung na bat bong mneu neu chum veng khluon ka pi toi nyot yo pe nang ai nyom kat tha ka bi ne ti 7 ti 8 na nyom kat tha ba ka na yeung mien mat phak kan ta chran ban nei tha sangkum yeung sko ko kan ta chbas hai tom nak tom nong neu chum veng khluon yeung ko kan ta rang muom chang neu pe dai yeung sorry sko khne aing teu keu yeung sbai chot veng chang nyom yei tha stak muoy slogan nang mong tha nếu bây giờ con anh yên sợi chết chẳng in the future tới cứ nhung chặt nam họ khơi anh ai đã nhung chẳng ai cái khơi cứ nhung mà lợi năng mẹ nhung bị mồn này chẳng nhung chẳng ai cái đăng thay nhung phải đâu vậy hay nhung còn mẹ nhung bị mồn này nhung mà lợi cứ nhung ban là o hay nhung có ắt đai thôi mà ba nhung có bạn chặt đai à môi đấy nhung sợi chân kê nó cứ lọ sợi chân bị one of the four virtues of stoicism. It is momentum mori translated to you are going to die. Chẳng ban này tha bớt sân chỉ ở bị thả nhôm rồi còn nẹp sinh tiết trong thưa ấy rồi còn trong tân à chẳng có thưa từ because dương ở đơn thà khôn dương tự lọc từ vinh nâng bề này chẳng hai bỏ sờ lạnh ấy trong thưa ấy thưa hai toàn dương mình phải.